đã xóm lần mốc mía mê đang đẹp tê bóng plech group giang đang mi giang trong cả bài ồn trong cả bài snoon group về ly miên sợ trâm lùi kết mà nè anh mình à tê nị dây ói đăng bì tung hông bè đồ bóng trong cánh đầy rụp sợi chong prap sro lanh chong prap trơ ca khu kbal bên chi trơ liêng tục pê na đã ban chụp mục su sốc tốc cơ mân ban chi chập chong tam bé đông đại sài chrok đại rup srei khu kbal ham khuat sôm kom ni dây ru cho đà này miền cái đấy sốc miền bò thư tam bé đông tại khó chống nung khúc bà grôn sro lành bì bà chong nó chong bà bênh chóp bê vê lì kà bài ôn miền sắt sắt pi, bề đại cả bài thuở khôn chất rằng đừng pro lăng on chất, đang vừa mất có sai bỏ, trong prep tro lành, trong prep tro cả, cuộc bài bên chi trở liên tục, bề nào đã ban chụp mục, số sốc tôi có mình ban chỉ chấp, trong tam bé đông, đại sài rốt tai rốt sợi. Lục hề rên, nhằm ở tràn tràn tên à. Bà chọn bàn ấy bật nhạc mình có sao bài tế. Bà chọn bàn ấy bật nhạc mình có sao bài tế. Ờ, bàn mà đây tế. Mà hốt bàn năng vị tràn bị hai dùm nạp chông. Nè, kết chọn chút đàn năng côn dương pin nè. Bàn, bàn dễ năng. Cứ như vậy rừng đã tên vậy nụ ấy. Dạ mấy rừng mối cả anh ấy, mình cứ chọn rịp cả tí. Bộ cái vô chất sợi đôi cho anh chẳng chứ ba chỉ miễn sợi chẳng nha. Tại dưỡng mình khoan tí, miễn ấy cứ miễn tới viết cho rừng thông mà đá rồi bỏ mình úp rô. Xong trâm tại anh vô con dưỡng chanh một chanh mọt tới bàn hơi. Cứ chứ mà đôi chỉ là bù tí. Bà chứ mà rịp cả chẳng muốn là nạ kì mà đẻ hơi. Cứ chứ mà xong mọt chứ mỗi kì rồi hốt đó sạp. Mình khó ta kia chỉ mình nút amin sử dụng bàm nà tì. Dương chấm ta mơ tì. Xong đấy bàn bàm nì. Dương chụp cho anh mà hơi. Anh kết thả dương nì. Khó nâng xong đấy đứa đoàn rồi bỏ anh mà anh tì. Ở dương miếng cái đấy sốc dầm mình. Bởi dương miếng bà bôn chút đôi kì nì. Nên anh chẳng thả anh có dương mình khó nâng đây. Thả kì chút. Vì sao chú mùi sử dụng chút nì. ថាគេឈួតអ្នកមីងឈួតអ្នកមីងកំស្រីឈួតអ្នកឡប់ទេអីអ្នកចង់ងាប់ឬក៏យ៉ាងម៉េចអ្នកឈួតស្ងាត់បារម្ភទេកុំគិតថាឈួតហើយយើងមិនហ៊ានធ្វើអីអ្នកអើយស្រីឈួតអើយអឺប្រឡាកូនគេអស់ហើយអើយប្រឡាអ្នកមីងមិនចាប់មើលណាអ្នកមីងអ្នកមីងស្ងាត់បារម្ភទេណាម្ដេចទេអ្នកមីងស្ងាត់ចិត្តទៅណាលែងយើង dương bật anh đi chút đi lên dương ba ba hai nẹp minh chui cho mắt tơ sầm rạp sân tơ che mua ba nẹp minh cột chạp vô viết trên nhà trai tơ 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 nẹp minh còn ao dương khơi một viên và dắt dương cái đây cả hai chừng đi lên ban hai lẹ anh cả đôi khi đây sắp tới nơi rụng khan chứng ban chỉ dương mình trong nơi tìm đi thôi nào với ba ba nè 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 lẹ mày tê chấm xong tôi lục hết anh đã ở lục mà khơi sập hiệp cửa sạc chậm bẹp nè mà xong tôi không thừa ai ở rừng đi mà ai tê chặt tục thạc trong chậm mất tịch cho ជាមនុស្សដែលយល់ចិត្តគ្នាមិនបាច់ខ្មាស់អៀនទេណាព្រោះខ្ញុំស្ម័គ្រចិត្តនៅកំដរណានាង
ងដែលកាត់ឡើងថ្ងៃនេះអាចនឹងថ្មីសម្រាប់លោកភិរិនតែវាក៏ជារឿងធម្មតាសម្រាប់ខ្ញុំទៅហើយខ្ញុំមានអារម្មណ៍ថាខ្មាក់អៀនមែនទេដាក់ឲ្យលោកមកជួបនឹងហេតុការណ៍បែបនេះពេលដែលខ្ញុំចេញចូលក្នុងផ្ទះនេះខ្ញុំក៏បានត្រៀមខ្លួនស្រេចទៅហើយសម្រាប់រឿងគ្រប់យ៉ាងខ្ញុំមិនខ្វល់ថាលោកប៉ារបស់នាងជំនួសបែបណានោះទេអ្វីដែលសំខាន់ខ្ញុំពេញចិត្តនឹងនាងខ្ញុំអាចសួរពីរឿងលោកប៉ានាងបានទេហេតុអីបានជាមើលទៅគាត់ដូចជាមិនពេញចិត្តនឹងម៉ាក់របស់នាងសោះរឿងនេះកាត់ឡើងយូរហើយវាកាត់ឡើងព្រោះតែការយល់ច្រឡំតាំងពីថ្ងៃដែលប្រពន្ធទី2របស់ប៉ាបាត់ខ្លួនទៅប៉ាក៏ប្រែប្រួលចាប់ផ្ដើមស្អប់គ្រប់គ្នានៅក្នុងផ្ទះនេះជាពិសេសគឺម៉ាក់ប្រពន្ធទី2ហ៎ចាគាត់ពេញចិត្តនឹងមីងម្នាក់នោះខ្លាំងណាស់ហើយរឿងដែលម៉ាក់ខ្លាចតែជាមនុស្សមានបញ្ហាខាងស្មារតីក៏កាត់ឡើងក្នុងពេលដែលប្រពន្ធទី2ប៉ាបាត់ខ្លួនដែរហេតុអីទៅបាត់ខ្លួនប្រពន្ធទី2មានអីពាក់ព័ន្ធនឹងរឿងរបស់ម៉ាក់នាងទៅខ្ញុំធ្លាប់ប្រាប់លោកម្ដងហើយពីរឿងដែលម៉ាក់បាត់កូនប្រុសគឺប្អូនប្រុសរបស់ខ្ញុំបាត់ខ្លួនអំឡុងពេលដែលប្រពន្ធទី2ប៉ាបាត់ខ្លួនដែរតែនៅក្នុងសម័យនោះលោកជាក៏ព្យាយាមតាមដានប្រពន្ធទី2របស់ប៉ាដូចគ្នាតែក៏រកមិនឃើញទើបគ្រប់គ្នាគិតថាប្រហែលជាគាត់នឹងស្លាប់បាត់ទៅហើយចំណែកឯប្អូនប្រុសរបស់ខ្ញុំក៏ប្រហែលជាស្លាប់ដូចគ្នាអញ្ចឹងអាចប្រាប់ខ្ញុំបានទេថាប្រពន្ធទី2របស់គាត់ឈ្មោះអីហេតុអីក៏លោកភិរិនចង់ដឹងពីរឿងនេះបើសិនជាចង់ខ្លាចជាសមាជិកគ្រួសារណាម្នាក់ត្រូវតែដឹងគ្រប់យ៉ាងពីគ្រួសារគេមែនអត់បើលោកភិរិនចង់ដឹងខ្ញុំក៏អាចប្រាប់លោកបានរឿងនេះខ្ញុំឮលោកជានិយាយតាំងពីតូចមកអាចថាខ្ញុំមិនសូវចាំឈ្មោះក៏ថាបានប្រពន្ធទី2របស់ប៉ាមានឈ្មោះថាម៉ាបើសិនជាអ្នកនាងមិនចង់និយាយក៏មិនអីដែរអាចធ្វើឲ្យអ្នកនាងមានអារម្មណ៍មិនសូវល្អសំទោសមកពីខ្ញុំមិនចង់បង្ខំឲ្យអ្នកនាងនិយាយខ្លាចអ្នកនាងមិនសប្បាយចិត្តតែខ្ញុំមិនអីទេបាននិយាយរឿងចាស់ចាស់ជាមួយលោកភិរិនក៏ចាត់ទុកថាធូរចិត្តម្យ៉ាងដែរហើយមិនបានទេណាលីនេះអញកាត់អីនេះគ្រាន់តែពួកគេអោបគ្នាសោះអញទៅឈឺក្បាលខ្លាំងថ្ងៃស្អីដែរមិនមែនជារឿងដែលឯងត្រូវមកខ្វល់ខ្វាយទេណាលីហាមខ្វល់ហាមចាប់អារម្មណ៍គេធ្វើអីគឺជារឿងរបស់គេទេឯងកុំទៅខ្វល់កុំទៅខ្វល់ណាណាលីឯងឈួតឬយ៉ាងម៉េចណាលីដល់ប្រចាំគេបែបនេះមិនមែនប្រចាំទេអាការៈរបស់ជើងគេហៅថាព្រួយបារម្ភពីអ្នកនាងនីលាក់ច្រើនជាងព្រោះប្រុសម្នាក់នោះចូលមករកអ្នកនាងនីលាក់មិនមែនក្នុងន័យល្អទេក្មេងប្រុសម្នាក់នេះពិតជាសំឡាញ់ទោះជាបាត់ខ្លួនទៅរាប់ឆ្នាំក៏ដោយក៏នៅតែទទួលបានការស្រឡាញ់ពីអ្នកស្រីកេសរអ
ស្នាមនៅលើទ្រូងខាងឆ្វេងដូចធ្លាប់ឃើញអ្នកណាម្ដងដូចប្រហែលប្រហែលយ៉ាងម៉េចទីកូនណាលីននៅមិនទាន់ឃើញមកទីឬក៏ទៅជាមួយសិទ្ធិទេដឹងឬក៏ទៅទិញបង្អែមទេដឹងហើយណាមីងជំរាបសួរចាស់ក្មួយហើយក្មួយមិនក៏មកទីនេះអញ្ចឹងមានការអីមែនទីអូគឺខ្ញុំមករ៉ូណាលីនខ្ញុំមានរឿងចង់និយាយជាមួយគេចង់ជួបកូនខ្ញុំមានការអីនិយាយជាមួយគេហ៎អាមានតែទួញអ្នកមីងមិនថាអីទេបើខ្ញុំមានរឿងចង់និយាយជាមួយកូនស្រីអ្នកមីងនោះអូខ្ញុំមានតែថាអីទៅរឿងរបស់ក្មេងៗតើបើគេចង់និយាយគ្នាឲ្យគេនិយាយទៅតែប្រហែលជាយកបន្តិចទើបគេមកវិញខ្ញុំក៏ចាំមើលផ្លូវគេដែរព្រោះនាងចុះស្តានៅពេនអញ្ចឹងប្រហែលជាយប់បន្តិចទៅបានមកបានអឺណាមីងអឺខ្ញុំមានអារម្មណ៍ថាដូចជាធ្លាប់មកម្ដុំម្ដុំនេះម្ដងអឺណាមីងគឺជាអ្នកថ្មីទើបតរឿមកទីនេះឬក៏ជាអ្នកចាស់អឺខ្ញុំនៅទីនេះយូរហើយតាគឺតាំងពីណាលីននៅតូចម្លេះដូចជា20ឆ្នាំជាងហើយអឺអ្នកមីងនៅទីនេះយូរហើយហ៎អឺម្ដុំនេះអត់មានអ្នកណាឬផ្ទះចេញទេព្រោះខ្ញុំចង់មករមិត្តភ័ក្ដិរបស់ខ្ញុំដែលនៅទីនេះអូមែនហើយដូចជាមានផ្ទះមួយទៅទៅរើចេញដែរផ្ទះគេមានកូនប្រុសស្រី2ម្នាក់ដែរក្មួយអាចជាមិត្តភ័ក្ដិរបស់ពួកគេក៏ថាបានអោះមិនរំខានណាមីងច្រើនទេបើអញ្ចឹងខ្ញុំគិតថាលាទៅវិញសិនហើយណាអញ្ចឹងក្មួយអត់នៅជួបណាលីនសិនទេមិនអីទេណាមីងចាំស្អែកចាំខ្ញុំជួបនេះក៏បានដែរជម្រាបលាណាមីងមិនកូនណាលីនទៅស្និទ្ធស្នាលជាមួយនឹងក្មេងប្រុសម្នាក់នេះទៅវិញពីដំបូងស្អប់គ្នាសឹងអីហ្នឹងអឺណាមីងខ្ញុំមានអារម្មណ៍ថាដូចជាធ្លាប់មកម្ដុំម្ដុំនេះម្ដងអឺអ្នកមីងគឺជាអ្នកថ្មីទើបតរើមកទីនេះឬក៏ជាអ្នកចាស់អឺខ្ញុំនៅទីនេះយូរហើយតាគឺតាំងពីណាលីននៅតូចម្លេះនិយាយរួមទៅ20ឆ្នាំជាងហើយអ្នកមីងនៅទីនេះយូរហើយអឺម្ដុំនេះអត់មានអ្នកណារើផ្ទះចេញទេព្រោះខ្ញុំចង់មករមិត្តភ័ក្ដិរបស់ខ្ញុំដែលនៅទីនេះអូមែនហើយដូចជាមានផ្ទះមួយទើបទៅរើចេញដែរផ្ទះគេមានកូនប្រុសស្រី2ម្នាក់ដែរអាចថាជាមិត្តភ័ក្ដិរបស់ក្មួយក៏ថាបានអត់ទេច្បាស់ជាមិនមែនជាមនុស្សតែម្នាក់ទេអ្នកដែលរើចេញនោះប្រកាសជាផ្កាស្មៅច្បាស់ណាស់វាប្រកាសជាគ្មានរឿងចៃដន្យដល់ថ្នាក់នេះទេ
លែងមានរឿងតក់ខ្លួនតាំងពីថ្ងៃដែរនៅជាមួយម៉ាក់មកម្លេះគ្រប់យ៉ាងដែលអញធ្វើគឺត្រូវតែដើម្បីម៉ាក់ដើម្បីគ្រួសារយើងទាំងប៉ុណ្ណឹងចាំទុកទៅឈប់រវល់ជាមួយនឹងក្មេងស្រីម្នាក់នោះព្រៀមទៅគោលដៅដែលកូនត្រូវធ្វើមានតែម្ចាស់គឺតាក់ទងជាមួយនីលាកុំអស់ម៉ាក់អស់ការអត់ធ្មត់ជាងនេះ